បាទអាឡូសូមគោរពជំរាបសួរបងប្អូនកសិករកម្ពុជាជាទីគោរពបាទនេះគឺជាប្រភេទម៉ាស៊ីនស្ទូងដែលនាំចូលផ្ទាល់ពីជប៉ុនតែម្ដងបាទឃើញថានៅក្នុងស្តុកយើងមានច្រើនគ្រឿងបាទឥឡូវនេះគឺខាងក្រុមជាងរបស់យើងគាត់កំពុងតែឆែកនៅគ្រឿងចាក់នៅគ្រឿងម៉ាស៊ីនដើម្បីឲ្យគាត់បញ្ជាថាយើងអាចដំណើរការទៅបានស្រួលបាទបាទនេះដែរខ្នាត4ជួរម៉ាកគូបូតាបាទសេរីថ្មីស្អាតទំនើបហើយអានេះដែរគឺធុងសម្រាប់យើងដាក់ជីធុងដាក់ជីហើយធុងដាក់ជីនេះដែរនៅពេលដែលយើងស្ទូងបដាគឺយើងអាចដាក់ជីទៅបដាតែម្ដងហើយជីនេះគឺវារត់ស្មើនឹងចូលនឹងគុំសន្ទូងយើងមួយមួយតែម្ដងបាទចំណេញច្រើនបាទយើងវាមានច្រើនគ្រឿងអានេះគូបតាដែរ8ជួរខ្នាត8ជួរបាទ8ជួរនឹងស្អាតសិតតែជាប្រភេទថ្មីសេរីថ្មីដែលទៅចូលមកថ្មីថ្មីយើងត្រៀមទុកសម្រាប់រដូវកាលនេះតែម្ដងបាទនេះស្អាតស្អាតណាបងប្អូននេះ8ជួរមានធុងដាក់ជីមានអីមកស្អាតតែម្ដងបាទបាទបាទស្តាបាទហើយនេះមួយដែរគឺខ្នាត8ជួរដូចគ្នាគឺមក Easy Kick បាទ Easy Kick នៅថ្មីស្អាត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 ភ្លឹងតែម្ដងគឺអានេះយើងត្រៀមទុកសម្រាប់រដូវកាលថ្មីយើងចិត្តចូលចាប់ផ្ដើមបាទអញ្ចឹងទេបងប្អូនដែលមានចំណាប់អារម្មណ៍អឺទៅលើម៉ាស៊ីនច្រូតម៉ាស៊ីនស្ទូងឡស្ងួតអីអាចតាក់ទងមកក្រុមការងាររបស់យើងខ្ញុំបានបាទហើយអាតូចនេះគឺអាយ៉ាន់ម៉ាបាទតូចច្រឡឹងស្អាតតែម្ដងបាទស្អាតណាស់ណាសុទ្ធតែសេរីថ្មីហើយនេះគឺយើងសេរីរៀបចំមកស្អាតទុកឲ្យស្រេចបងប្អូនមកដល់អឺចូលសាកតេស្តយកទៅតែម្ដងបាទគឺក្រុមការងាររបស់យើងបានសេរីស្រង់ទុកស្អាតស្អាតហើយបាទមកដល់ជួយសាកតេស្តយកគឺ OK យកទៅប្រើប្រាស់បានតែម្ដងបាទឯពីរជួរនេះក៏មានដែរបាទពីរជួរពីរជួរនៅខាងមុខនេះមួយមួយបាទបាទអរគុណច្រើនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចំតាក់ទងមកគ្រឿងចក្រកសិកម្មអាចតាក់ទងមកក្រុមការងារយើងបានដែលមានអាស័យដ្ឋាននៅផ្លូវជាតិលេខ1សង្កាត់ក្បាលកោះខណ្ឌច្បារអំពៅភ្នំពេញទល់នៅមុខវត្តចម្ប៉ាឬតាមរយៈទូរស័ព្ទ Telegram 089 92 33 72និង097 65 67 317ផងដែរបាទអរគុណច្រើន។